ជោគជ័យរបស់ខ្ញុំអាចកើតមានតាមរយៈការដឹកនាំឥរិយាបថការយល់ដឹងការលើកស្ទួយការគោរពសិទ្ធិគ្នាការយោគយល់ឲ្យគ្នាការយកចិត្តទុកដាក់លំអិតຫມត់ចត់ទៅលើគុណភាពសេវាកម្មវិន័យការបណ្ដុះបណ្ដាលបុគ្គលិកការអប់រំបុគ្គលិកការជឿជាក់នឹងការដឹងឮមើលខុសត្រូវបុគ្គលិកដើម្បីឲ្យជីវភាពថ្លៃថ្នូរអនុគ្រោះមានមេត្តាធម៌ពិសេសផ្ដល់ឱកាសខណៈដែលបុគ្គលិកណាម្នាក់ធ្វើអ្វីមួយខុសគេតែងនិយាយថាឱកាសមានតែម្ដងទេតែខ្ញុំថាបើឱកាសមានតែម្ដងម្លេះសំខ្ញុំមិនមានលទ្ធផលដូចថ្ងៃនេះនោះទេទុយទៅវិញឱកាសមានច្រើនដងណាស់ឲ្យតែយើងផ្ដល់ឱកាសឲ្យគេខ្ញុំតែងគិតថាឱកាសមានច្រើនដងបើយើងនៅតែបន្តផ្ដល់ឱកាសឲ្យគេបន្តទៀតហើយខ្ញុំក៏មានជំនឿចិត្តថាមនុស្សយើងមានគូក្បាលឆ្លាតណាស់គង់ធ្វើអ្វីមួយដែលបរាជ័យនោះត្រឡប់មកជោគជ័យជាជាមិនខានខ្ញុំតែងផ្ដល់ឱកាសឲ្យបុគ្គលិកខ្ញុំកែប្រែកំហុសព្រោះខ្ញុំនិយាយអញ្ចឹងឱកាសមានច្រើនដងបើយើងផ្ដល់ឱកាសឲ្យគេមានន័យថាបើបុគ្គលិកខ្ញុំប្រព្រឹត្តខុសឆ្គងខ្ញុំនឹងប្រាប់គាត់ណែនាំគាត់និងជំរុញឲ្យគាត់អភិវឌ្ឍប៉ុន្តែអ្នកធ្វើត្រូវខ្ញុំតែលើកទឹកចិត្តនឹងឲ្យតម្លៃគាត់ដូចជាដំឡើងឋានៈឬតួនាទីជាដើមដូច្នេះទើបមានការលូតលាស់ត្រជាក់ត្រជុំឬចម្រើនយ៉ាងត្រចះត្រចង់គឺអាស្រ័យនៅលើយើងមើលការខុសត្រូវណែនាំនិងពន្យល់គាត់ចំពោះខ្ញុំឱកាសកើតមកពីចិត្តសាស្ត្រទូលំទូលាយបើយើងជឿទាំងអស់នោះឱកាសក៏អត់មានដែរហេតុនេះយើងត្រូវផ្ដល់ឱកាសឲ្យគ្នាទៅវិញទៅមកបើយើងចង់ក្លាយជាអ្នកដឹកនាំឬអ្នកចំនួនដ៏ល្អយើងត្រូវតែផ្ដល់ឱកាសឲ្យបុគ្គលិកក្នុងស្ថាប័នចូលរួមសម្រាប់សេចក្តីសម្រាប់ចិត្តនានាយើងត្រូវផ្ដល់ឱកាសឲ្យពួកគាត់មើលឃើញបញ្ហាយើងត្រូវផ្ដល់ឱកាសឲ្យពួកគាត់ដោះស្រាយបញ្ហាហើយយើងត្រូវឲ្យពួកគាត់បញ្ចេញមតិយោបល់ថាតើខុសឬក៏ត្រូវឬហេតុអ្វីបានជាបង្កើតឲ្យមានកំហុសប៉ុន្តែផ្ទុយទៅវិញបើគាត់ធ្វើត្រូវយើងអបអរសាទរហើយបើគាត់ធ្វើខុសយើងត្រូវលើកទឹកចិត្តព្រោះឱកាសមានច្រើនណាស់ទោះបីជាយើងដួល
ដប់ដងក៏ដោយឲ្យតែដួលហើយក្រោកឡើងវិញហើយទទូតតស៊ូកុំបោះបង់ការព្យាយាមនោះឱកាសនឹងរងចាំយើងជានិច្ចខ្ញុំសូមប្រាប់ថាដរាបណាយើងមិនបោះបង់បុគ្គលិកទេដរាបនោះបុគ្គលិកក៏មិនបោះបង់យើងវិញដែរមានន័យថាយើងត្រូវចេះអោបក្រសោបគ្នាកុំលែងទ្រូងឲ្យក្អែកចឹកកុំបោះបង់គ្នាឬចាំតែចាប់កំហុសផ្ទុយទៅវិញដើម្បីជោគជ័យគឺយើងត្រូវលើកទឹកចិត្តឲ្យបុគ្គលិកហ៊ានសម្រេចចិត្តហ៊ានធ្វើនិងហ៊ានទទួលខុសត្រូវពូយើងកុំគំរិះនៅចំណេះដឹងកុំខឹងនឹងការសម្រេចខុសហើយកុំមិនដោះនៅសេចក្តីអាក្រក់ក្នុងក្រុមការងារយើងត្រូវចេះចែករំលែកលើកស្ទួយនិងមិនដោះផ្សំបន្ថែមនៅផ្នែកគំនិតល្អល្អព្រោះអ្នកដឹកនាំល្អត្រូវតែហ៊ានសម្រេចហ៊ានមិនដោះហ៊ានអនុវត្តហ៊ានឲ្យគេចូលរួមហ៊ានឲ្យគេចូលរួមចំណែកធ្វើហើយត្រូវសកម្មអនុវត្តឲ្យដូចបុគ្គលិកដែរមានន័យថាយើងកុំស៊ីកម្លាំងញើសឈាមហើយយើងកុំកេងប្រវ័ញ្ចលើចំណេះដឹងបុគ្គលិកដែរដូច្នេះយើងជាអ្នកដឹកនាំត្រូវតែបង្កើតឲ្យអ្នកដឹកនាំបន្ថែមទៀតបើយើងជាអ្នកដឹកនាំតែម្នាក់ឯងនោះឯកោណាស់បើយើងធ្លាក់ទឹកគឺគ្មានណាជួយស្រោចស្រង់យើងបានឡើយបើយើងបង្កើតឲ្យមានអ្នកដឹកនាំច្រើននោះគេនឹងគ្រប់គ្រងយើងព្រោះយើងជាមនុស្សដែលគេគោរពដោយសារតែយើងបានបណ្ដុះគេឲ្យចេះមិនចាប់តែកំហុសនឹងផ្ដល់ឱកាសឲ្យគេសូមចាំថាឱកាសមានច្រើនដងប្រសិនបើយើងចេះប្រើឱកាសឲ្យគេប៉ុន្តែខ្ញុំសូមប្រាប់ថាយើងក៏ត្រូវចាំដែរថានៅពេលដែលយើងមានកំហុសឬបានបង្កើតនៅកំហុសទី1យើងត្រូវចេះសារភាពនៅកំហុសរបស់យើងទី2កុំប្រព្រឹត្តកំហុសម្ដងទៀតទី3នឹងត្រូវរៀនពីកំហុសនោះទើបយើងអាចក្លាយជាបុគ្គលជោគជ័យ។